នាឡិកាខ្ពស់ជាងគេនៅកម្ពុជានឹងសាងសង់រួចរាល់នៅថ្ងៃទី29ខែសីហានេះនៅថ្ងៃទី29ខែសីហាឆ្នាំ2024នេះអាយដាមម៉ៅថានិនអភិបាលនៃគណៈអភិបាលខេត្តកំពតបានចុះពិនិត្យដោយផ្ទាល់កន្លែងសមិទ្ធផលទេសចរថ្មីមួយកន្លែងដែលបម្រើដល់វិស័យទេសចរបន្ទាប់ពីឆ្នេរខ្សាច់កំសាន្តសួនកំសាន្តពិសេសរូបសំណាកត្រីសេះសមុទ្របាញ់ទឹកនាឡិកាធំហើយខ្ពស់ជាងគេនៅកម្ពុជាដែលមានមុខកាត់អង្កត់ផ្ចិតទំហំ 9.7 ម៉ែត្រនិងមានកម្ពស់35ម៉ែត្រត្រូវបានលើកបំពាក់មុខនាឡិកាហើយតាមការឲ្យដឹងពីមន្ត្រីជំនាញការសាងសង់នាឡិកាខ្ពស់ហើយធំជាងគេនេះនឹងរួចរាល់នៅក្នុងថ្ងៃនេះមន្ត្រីជំនាញបានបន្តថាសមិទ្ធផលថ្មីនេះនឹងធ្វើឲ្យខេត្តកំពតកាន់តែមានភាពទាក់ទាញភ្ញៀវទេសចរឲ្យមកលេងកំសាន្តក្នុងខេត្តកំពតកាន់តែច្រើនដោយសារសំណង់នាឡិកានេះគឺជាសមិទ្ធផលទេសចរឯកថ្មីមួយបន្ថែមទៀតរបស់ខេត្តក៏ដូចជាកម្ពុជាទាំងមូលបន្ទាប់ពីរូបសំណាកត្រីសេះសមុទ្របាញ់ទឹកដែលបាននឹងកំពុងមានភាពល្បីល្បាញសូមបញ្ជាក់ថាក្រោមការដឹកនាំនឹងកិច្ចចង្អុលការផ្ទាល់របស់អាយរ៉មម៉ៅថានិនអភិបាលខេត្តកំពតខេត្តមានការអភិវឌ្ឍរីកចម្រើនយ៉ាងឆាប់រហ័សទាំងហេដ្ឋារចនាសម្ព័ន្ធផ្លូវក្នុងក្រុងពិសេសលោកអភិបាលខេត្តបានចាត់ទុកវិស័យទេសចរជាវិស័យចម្បងនិងត្រូវអភិវឌ្ឍមុនគេជាមួយគ្នានេះដែរបើតាមប្រសាសន៍របស់លោកអភិបាលខេត្តកាលពីពេលថ្មីៗនេះបានបញ្ជាក់ថានៅពេលខាងមុខខេត្តនឹងបង្កើតឲ្យមានឆ្នេរសមុទ្រកំសាន្តមួយបន្ថែមទៀតបន្ទាប់ពីនាឡិកាខ្ពស់និងធំជាងគេនេះដើម្បីសម្រួលដល់ការកកស្ទះចរាចរណ៍ក៏ដូចជាសម្រួលដល់ការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋនិងភ្ញៀវទេសចរខេត្តក្រុងនឹងសាងសង់ស្ពានឆ្លងប្រែកំពង់បាយមួយបន្ថែមទៀតបាទចំណាយឯព័ត៌មានមួយទៀតមានចំណងជើងថាមេ Telegram ត្រូវបានដោះលែងហើយនៅក្រៅឃុំតែហាមចាក់ចេញពីប្រទេសបារាំងតាមការចុះផ្សាយរបស់ BBC តុលាការក្រុងប៉ារីសបានសម្រេចដោះលែងនាយកប្រតិបត្តិ Telegram ក្រោយលោក Pavel Durov ឲ្យនៅក្រៅឃុំជាមួយលក្ខខណ្ឌបង់ប្រាក់5លានអឺរ៉ូនិងហាមឃាត់ការចាក់ចេញពីប្រទេសបារាំងព្រមទាំងបើកការស៊ើបអង្កេតជាផ្លូវការលើរូបគាត់ផងដែររដ្ឋអាជ្ញាឡារ៉េបាខៅបានប្រកាសការពេលល្ងាចថ្ងៃពុធទី29ខែសីហាថាចៅក្រមនៅតុលាការក្រុងប៉ារីសបានសម្រេចបើកការស៊ើបអង្កេតជុំវិញការចោទប្រកាន់ពាក់ព័ន្ធនឹងអំពើឧក្រិដ្ឋកម្មដែលវេទិកាអនឡាញនេះអនុញ្ញាតឲ្យមានការប្រតិបត្តិការខុសច្បាប់ដូចជាការផ្សព្វផ្សាយរូបភាពអាហភាសរបស់កុមារការជួញដូរគ្រឿងញៀនក្លែងបន្លំបដិសេធចែករំលែកព័ត៌មានតាមសំណើរបស់អាជ្ញាធរលាងលុយកខ្វក់នឹងផ្ដល់សេវាស្រាយកូដអិនគ្រីបដល់ឧក្រិដ្ឋជនត្បិតតែដោះលែងនៅក្រៅឃុំមែនប៉ុន្តែលោកដារូវត្រូវស្ថិតក្រោមការត្រួតពិនិត្យរបស់តុលាការនិងហាមឃាត់ការចាក់ចេញពីប្រទេសបារាំងហើយត្រូវរាយការណ៍ទៅប៉ូលីស២ដងនៅក្នុងមួយសប្តាហ៍ផងដែរនៅប្រទេសបារាំងការដែលរដ្ឋអាជ្ញាបើកការស៊ើបអង្កេតជាផ្លូវការបែបនេះមិនមែនមានន័យថាជនសង្ស័យត្រូវជាប់ពីរដ្ឋឬនឹងត្រូវកាត់ទោសនោះទេវាគ្រាន់តែមានន័យថាចៅក្រមជឿថាមានភស្តុតាងគ្រប់គ្រាន់ដើម្បីបន្តការស៊ើបអង្កេតប៉ុណ្ណោះ
ហើយការស៊ើបអង្កេតនោះទៀតសោតអាចអូសបន្លាយពេលរាប់ឆ្នាំមុនឈានដល់ការសម្រេចដាក់ទោសឬទម្លាក់ចោលសូមបញ្ជាក់ជាថ្មីអាជ្ញាធរបារាំងបានចាប់ខ្លួនលោកដារូវអាយុ39ឆ្នាំនៅអាកាសយានដ្ឋានលឺបូហ្គេតខាងក្រៅទីក្រុងប៉ារីសកាលពីថ្ងៃទី24ខែសីហាក្រោយមេតេឡេក្រាមរូបនេះជាយន្តហោះឯកជនចេញពីប្រទេសអាស៊ីបៃសង់យោងតាមរដ្ឋអាជ្ញាឡារឺបាខៅបានតាមពិតការចាប់ខ្លួនលោកដារូវគឺជាផ្នែកមួយនៃការស៊ើបអង្កេតដែលចាប់ផ្ដើមតាំងពីថ្ងៃទី8ខែកក្កដាមកម្ល៉េះ